អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងនីរតនាបង្ហាញរូបស្វីតស្វីតជាមួយប្រពន្ធនិងកូនប្រិមត្តប្រកាសជាបានស្គាល់ច្បាស់ពីតារាចម្រៀងប្រុសលោកនីរតនាជាតារាចម្រៀងដ៏មានប្រជាប្រិយភាពមួយរូបដែលទទួលបានការគាំទ្រពីសំណាក់ទស្សនិកជនជាច្រើនជាមួយនឹងទឹកដមសម្លេងដ៏ពីរោះនៅក្នុងបទចម្រៀងដ៏ពេញនិយមជាច្រើន នឹងមានការគ្រប់គ្រងច្រើនពីសំណាក់ទស្សនិកជននិងហ្វេនហ្វេនលោកផ្ទាល់បើទោះបីជាពេលនេះរូបលោកមានភរិយានិងកូនរួចយ៉ាងណាក្តីក៏លោកនៅតែទទួលបានប្រជាប្រិយភាពខ្លាំងដដែលម្យ៉ាងវិញទៀតពេលនេះរូបលោកទើបតែទទួលបានសមាជិកថ្មីគឺជាកូនស្រីដែលគួរឲ្យស្រឡាញ់ដោយពេលនេះកូនស្រីរបស់លោកមានអាយុមួយខែ8ថ្ងៃហើយ បើក្រឡេកមកមើលពីជីវិតគ្រួសាររបស់នីរតនាវិញឃើញថារូបលោកជាមួយនឹងភរិយានិងកូនស្រីតែងតែបង្ហាញភាពផ្អែមល្ហែមចំពោះគ្នាគ្រប់ពេលជាក់ស្ដែងថ្មីៗនេះនីរតនាបានបង្ហោះរូបភាពជាច្រើនសន្លឹកជាមួយនឹងភរិយាព្រមទាំងកូនស្រីទើបនឹងកើនដែលសកម្មភាពទាំងនោះបង្ហាញឲ្យឃើញថាពួកគេពិតជាមានសុភមង្គល ជាពិសេសបានបង្ហាញនៅស្នាមញញឹមនិងក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកហើយរូបភាពទាំងនោះអាចធ្វើឲ្យអ្នកគាំទ្រច្រណែនបានជាមួយនឹងជីវិតគ្រួសាររបស់លោកចានេះគឺជាមុខមាត់កូនស្រីរបស់លោកនីរតនាយើងឃើញថាពិតជាខ្ជូតគួរឲ្យស្រឡាញ់មែនទែនប៉ាប៉ាក៏សង្ហាម៉ាក់ម៉ាក់ក៏ស្អាតដូច្នេះកូនស្រីប្រកាសជាស្រស់ស្អាតដែរហើយ កូនលោកមានវ័យទៅតែជាមួយខែទេប៉ុន្តែពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់ចំណែកឯភរិយារបស់លោកវិញសរសៃខ្ចីពិតមែនប៉ុន្តែនៅតែស្រស់ស្អាតក្រមុំសំចាញ់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា